បាទសូមអនុញ្ញាតក៏ដូចជាជម្រាបសួរទៅដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាដែលបានវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងការចែកជូនដំរុយឆ្នោតជូនច្បាស់ច្បាស់នៅក្នុងថ្ងៃនេះផងដែរបាទសម្រាប់ក្នុងថ្ងៃនេះគឺខ្ញុំនឹងធ្វើការចែកជូនដំរុយឆ្នោតជូនទៅដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាជាលេខដែលល្អច្បាស់ឆុតជាច្រើននោះគឺចែកជូនទៅដល់បងប្អូនប្រិមិត្តនៅក្នុងថ្ងៃទី23ខែ3ឆ្នាំ2021បាទហើយសម្រាប់ក្នុងថ្ងៃនេះផងដែរគឺបងប្អូនប្រិមិត្តនឹងទទួលបានតម្រុយលេខឆ្នោតដែលល្អល្អសម្រាប់យកទៅចាក់ផ្សងសំណាងបានទាំងពេលល្ងាចទាំងពេលយប់ទៀតហើយបាទដែលសង្ឃឹមខ្ពស់ទៅដល់ 99% តែម្ដងសម្រាប់ក្នុងការចាញ់បងប្អូនណាបាទហើយចំពោះតម្រុយលេខឆ្នោតដែលខ្ញុំនឹងចែកជូនដល់បងប្អូនប្រិមិត្តទាំងអស់គ្នានៅពេលបន្តិចទៀតនេះគឺជាលេខដែលឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នាដែលអត់គិតថ្លៃតែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិមិត្តណាដែលមិនទាន់មានលេខដែលខ្លួនស្រឡាញ់ពេញចិត្តទេនោះគឺសម្រាប់នៅក្នុងថ្ងៃទី23ហ្នឹងគឺបងប្អូនប្រិមិត្តគឺអាចមករងចាំដើម្បីយកនៅតម្រុយយកពីខាងខ្ញុំបាទយកទៅចាក់ផ្សងសំណាងបានបាទបាទហើយចំពោះនៅខាង channel របស់ខ្ញុំបាទនេះផងដែរក៏មាននៃការជ្រើសរើសនៅសមាជិកសម្រាប់ចូលលេងជាមួយនឹងក្រុមឆាតដែលឥតគិតថ្លៃផងដែរបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនប្រិមិត្តណាដែលចង់ក្លាយជាសមាជិករបស់ខ្ញុំបាទគឺបងប្អូនប្រិមិត្តទាំងអស់គ្នាគឺគ្រាន់តែធ្វើតាមលក្ខខណ្ឌទៅគឺនឹងបានចូលជាមួយនឹងសមាជិករបស់ខ្ញុំបាទដែលឥតគិតថ្លៃតែម្ដងបាទចំពោះលក្ខខណ្ឌទី1គឺគ្រាន់តែបងប្អូនប្រិមិត្តណាដែលមកថ្មីគឺសូមជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទណាមួយរួចហើយដាក់សញ្ញាកណ្ដឹងផងទៅបាទហើយបន្តទៅទៀតបងប្អូនប្រិមិត្តមើលវីដេអូរបស់ខ្ញុំបាទពីដើមរហូតដល់ចប់កុំសារួចហើយចុច like វីដេអូណាមួយ comment លេងខាងក្រោមវីដេអូផងបាទគឺពាក្យអ្វីក៏បានដែរគឺ comment នៅក្នុង YouTube ហ្នឹងបន្តទៅមុខទៀតគឺយើងគឺបងប្អូនប្រិមិត្តទាំងអស់គ្នាគឺគ្រាន់តែ Subscribe អធិស្ឋានបាទគឺគ្រាន់តែ share វីដេអូរបស់ខ្ញុំបាទទៅបន្តទៀតទៅបាទគឺ share ចូល Facebook chat ឬក៏ Telegram ក៏បានដែរឲ្យតែបងប្អូនមានទាំង3ហ្នឹងបងប្អូនណាបាទគឺ share ចូលមួយណាក៏បានដែរឬក៏ share ចូលទាំងអស់ក៏បានដែរហើយបើសិនជាពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាមានគ្រប់គឺជួយ share ដាក់ម្នាក់ពីរពីគ្រប់ផង share បានកាន់តែច្រើនគ្រប់កាន់តែល្អបងប្អូនណាបាទព្រោះថាការ share ច្រើនហ្នឹងគឺនាំឲ្យបងប្អូនប្រិមិត្តឆាប់បានចូលជាសមាជិករបស់ខ្ញុំបានបានអញ្ចឹងគឺសម្រាប់នៅពេលបន្តទៀតនេះគឺយើងឈានចូលមកដល់នៃការចែកជូននៅតម្រុយឆ្នោតយួនទាំង3នេះតែម្ដងបាទជាដំបូងគឺខ្ញុំចែកជូនដល់បងប្អូនប្រិមិត្តនៅតម្រុយទី1មុនគេគឺជាលេខ2ខ្ទង់ប៉ុង ABCD ចំពោះនៅលេខតម្រុយទី1គឺខ្ញុំធ្វើការចែកជូនដល់បងប្អូនប្រិមិត្តនៅក្នុងខ្ទង់ទី1នេះផងដែរគឺឲ្យបងប្អូនប្រិមិត្តបាននៅលេខ96ដែលឲ្យបងប្អូនប្រិមិត្តយកទៅចាក់ផ្សងសំណាងបន្តហើយបន្តនៅក្នុងខ្ទង់ទី2នេះវិញគឺខ្ញុំឲ្យបងប្អូនប្រិមិត្តបាននៅលេខ67នៅខ្ទង់ទី3គឺខ្ញុំឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នានៅលេខ18និងខ្ទង់ទី4បន្តទៀតគឺខ្ញុំឲ្យបងប្អូនប្រិមិត្តបាននៅលេខ49បាទចំពោះនៅការចែកជូននៅតម្រុយឆ្នោតយួនក្នុងថ្ងៃនេះចំពោះនៅតម្រុយទី1គឺខ្ញុំធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាគឺបាន4គ្រាប់ផងដែរសម្រាប់ក្នុងការយកទៅលេងផ្សងសំណាងបាទហើយចំពោះនៅក្នុងតម្រុយគឺខ្ញុំឲ្យបងប្អូនប្រិមិត្ត4គ្រាប់ហ្នឹងហើយជាបន្តទៅទៀតគឺយើងមកមើលនៅតម្រុយទី2នេះវិញតម្រុយទី2គឺជាលេខពិសេសខ្ទង់អោបាទចំពោះនៅខ្ទង់អោគឺខ្ញុំឲ្យបងប្អូនប្រិមិត្តក្នុងថ្ងៃនេះគឺបានតែ2គ្រាប់ទេសម្រាប់ឲ្យបងប្អូនប្រិមិត្តយកទៅអោបាទហើយចំពោះនៅក្នុងខ្ទង់ទី1នេះវិញគឺខ្ញុំឲ្យបងប្អូនប្រិមិត្តយកទៅអោផ្សងសំណាងនៅលេខ20អោផងដែរបាទសម្រាប់នៅក្នុងខ្ទង់ទី1បន្តទៅដល់ខ្ទង់ទី2គឺខ្ញុំឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នាបាននៅខ្ទង់50អោដែលឲ្យបងប្អូនប្រិមិត្តយកទៅអោនៅក្នុងតម្រុយទី2ដូចគ្នាផងដែរបាទបាទអញ្ចឹងគឺសម្រាប់នៅតម្រុយទី1តម្រុយទី2គឺខ្ញុំបានធ្វើការចែកជូននៅតម្រុយដល់បងប្អូនប្រិមិត្តទាំងអស់គ្នារួចអស់ហើយបាទអញ្ចឹងគឺពីតម្រុយនេះគឺយើងរួចហើយបាទអញ្ចឹងនៅសល់ឡើយតែមួយតម្រុយទៀតទេគឺតម្រុយទី3ជាលេខធំសម្រាប់បុកប៉ុស ABCDបាទចំពោះនៅក្នុងតម្រុយទី3នេះវិញគឺខ្ញុំធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិមិត្តតាមពីគ្រប់ទេសម្រាប់លេខបុកឲ្យបងប្អូនប្រិមិត្តយកទៅបុកបានគ្រប់ប៉ុស្តិ៍ផងដែរចំពោះនៅលេខបុកនៅក្នុងថ្ងៃនេះបាទគឺខ្ញុំធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនប្រិមិត្តតាមពីគ្រប់ហ្នឹងគឺនៅក្នុងលេខ397ដែលឲ្យបងប្អូនប្រិមិត្តយកទៅចាក់ផ្សងសំណាងនៅក្នុងប៉ុស្តិ៍ ABCDដែលអាចផ្សងសំណាងបានទាំងពេលល្ងាចទាំងពេលយប់ក្នុងថ្ងៃទី23ខែ3ហ្នឹងបានអញ្ចឹងគឺ
សម្រាប់នៅតម្រុយក្នុងថ្ងៃនេះគឺខ្ញុំបានចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នារួចអស់ហើយបាទហើយសិតសឹងតែជាលេខដែលល្អល្អទាំងអស់តែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តឆ្លាញ់ពេញចិត្តនៅលេខណាមួយគឺបងប្អូនប្រិយមិត្តអាចជ្រើសរើសយកទៅលេងផ្សងសំណាងបានបាទហើយចំពោះនៅតម្រុយគឺចែកជូនដល់បងប្អូនប្រិយមិត្តដែលឥតគិតថ្លៃបាទហើយសម្រាប់ដែលបងប្អូនប្រិយមិត្តណាដែលចង់តាមដានជាមួយនឹងតម្រុយឆ្នោតយួររបស់ខ្ញុំបាននៅតាមបណ្ដាញសង្គម YouTube ជារៀងរាល់ថ្ងៃគឺបងប្អូនប្រិយមិត្តគឺគ្រាន់តែចុច Subscribe នៅ Channel របស់ខ្ញុំបានម្នាក់មួយរួចហើយដាក់សញ្ញាកណ្ដឹងទៅបងប្អូនប្រិយមិត្តនឹងទទួលបាននៅតម្រុយឆ្នោតយួរច្បាស់ច្បាស់ពីខាងខ្ញុំបានជារៀងរាល់ថ្ងៃតែម្ដងបាទហើយសម្រាប់ដែលបងប្អូនប្រិយមិត្តណាដែលចង់ក្លាយជាសមាជិកគឺបងប្អូនប្រិយមិត្តគឺគ្រាន់តែធ្វើតាមលក្ខខណ្ឌដើម្បីចូលជាសមាជិកតែម្ដងទៅបាទគឺលក្ខខណ្ឌដែលខ្ញុំបានប្រាប់មិញមិញហ្នឹងបាទគឺគ្រាន់តែធ្វើទៅគឺបងប្អូនប្រិយមិត្តនឹងទទួលបាននៃការចូលរួមជាសមាជិករបស់ខ្ញុំបាទហើយបាទហើយសម្រាប់អាបន្តទៀតគឺសម្រាប់ក្នុងថ្ងៃនេះបាទគឺខ្ញុំមានតែប៉ុណ្្នឹងឯងបាទគឺសូមជូនពរដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាឲ្យរកស៊ីទទួលទានមានបានសំណាងល្អសុខភាពល្អគ្រប់គ្រប់គ្នាជាចុងក្រោយគឺខ្ញុំសូមគោរពនិងជម្រាបលាទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្្នឹងហើយនឹងជួបគ្នានៅតម្រុយឆ្នោតយូរនៅក្នុងថ្ងៃទី24ជាបន្តទៀតទាំងអស់គ្នា